សមាជិកក្រុមប្រឹក្សាសន្តិសុខ UN បង្ហាញការព្រួយបារម្ភពីហានិភ័យផ្ទុះសង្គ្រាមក្នុងតំបន់មជ្ឈមបូព៌ាទាំងមូលបន្ទាប់ពីការសម្លាប់មេបញ្ជាការជាន់ខ្ពស់ម្នាក់របស់ក្រុមហេសប៊ូឡានៅលីបង់និងការធ្វើឃាតមេដឹកនាំនយោបាយក្រុមហាម៉ាស់ក្នុងប្រទេសអ៊ីរ៉ង់ដែលកំពុងរុញតំបន់ទាំងមូលទៅកាន់មាត់ជ្រោះនៃសង្គ្រាមប្រតិជាសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃពុធទី31ខែកក្កដាមកក្នុងទីក្រុងញូវយ៉កបានអំពាវនាវឲ្យបង្កើនកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតដើម្បីបញ្ជាសង្គ្រាមទ្រង់ទ្រាយធំក្នុងតំបន់មជ្ឈមបូព៌ាបន្ទាប់ពីការសម្លាប់មេបញ្ជាការជាន់ខ្ពស់ម្នាក់របស់ក្រុមហេសប៊ូឡានៅលីបង់និងការធ្វើឃាតមេដឹកនាំនយោបាយក្រុមហាម៉ាស់ក្នុងប្រទេសអ៊ីរ៉ង់កំពុងរុញតំបន់ទាំងមូលទៅកាន់មាត់ជ្រោះនៃសង្គ្រាមនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉ូយទ័រជំនវិញភាពតានតឹងនេះដែរឯកអគ្គរដ្ឋទូតរងជប៉ុនលោកស្រីស៊ីណូមីតស៊ូកូបានបង្ហាញការព្រួយបារម្ភថាតំបន់មជ្ឈមបូព៌ាទាំងមូលកំពុងស្ថិតនៅមាត់ជ្រោះនៃសង្គ្រាមពេញទំហឹងមួយហើយបានជំរុញឲ្យមានកិច្ចប្រឹងប្រែងជាអន្តរជាតិដើម្បីទប់ស្កាត់សង្គ្រាមបែបនេះកុំឲ្យផ្ទុះឡើងព្រមពេលជាមួយគ្នាចិនរុស្ស៊ីនិងអាហ្សេរីនិងប្រទេសមួយចំនួនទៀតបានកោតទោសការធ្វើឃាតលោកហានីយេដែលត្រូវបានឯកអគ្គរដ្ឋទូតអ៊ីរ៉ង់ប្រចាំ UN ហៅថាជាអំពើភេរវកម្មខណៈសហរដ្ឋអាមេរិកអង់គ្លេសនិងបារាំងនាំគ្នាលើកឡើងពីសកម្មភាពរបស់អ៊ីរ៉ង់ដែលបង្កអស្ថិរភាពក្នុងតំបន់ក៏បញ្ជាក់ថាមេដឹកនាំនយោបាយក្រុមហាម៉ាស់លោកអ៊ីស្ម៉ែលហានីយេត្រូវបានសម្លាប់ក្នុងការវាយប្រហារមួយកាលពីព្រឹកថ្ងៃពុធនៅរដ្ឋធានីតេហ្រ៉ង់ប្រទេសអ៊ីរ៉ង់ជាទីដែលលោកបានចូលរួមក្នុងពិធីស្បុតចូលកាន់តំណែងនៃប្រធានាធិបតីថ្មីរបស់អ៊ីរ៉ង់ក្រុមហាម៉ាស់និងអ៊ីរ៉ង់បានចោទប្រកាន់ថាការធ្វើឃាតលោកហានីយេគឺជាទង្វើរបស់អ៊ីស្រាអែលនិងបានប្រមាណថានឹងសងសឹកអ៊ីស្រាអែលដែលនេះបានកំពុងបង្កឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងឡើងពីការផ្ទុះរេដាសង្គ្រាមកាហ្សាទៅជាសង្គ្រាមក្នុងតំបន់មជ្ឈមបូព៌ាទាំងមូលអ៊ីស្រាអែលមកទល់នឹងពេលនេះមិនបានប្រកែកហើយក៏មិនបានទទួលស្គាល់នោះដែរទោះបីជាកន្លងមកធ្លាប់បានប្រកាសថានឹងតាមសម្លាប់មេដឹកនាំហាម៉ាស់ក្នុងនោះរួមមានទាំងលោកហានីយេក៏ដោយការធ្វើឃាតលោកហានីយេកើតមានឡើងមិនដល់24ម៉ោងស្របផងបន្ទាប់ពីអ៊ីស្រាអែលបានអះអាងថាបានសម្លាប់មេបញ្ជាការជាន់ខ្ពស់ហេសប៊ូឡាម្នាក់នៅក្នុងការវាយប្រហារតាមផ្លូវអាកាសមួយលើជ័យទីក្រុងបេរូតប្រទេសលីបង់ជាការសងសឹកទៅនឹងការវាយប្រហារលើតំបន់ Golan Heights គ្រប់គ្រងដោយអ៊ីស្រាអែលកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា